ចាំថ្ងៃនេះគឺជាថ្ងៃទី13ខែមេសាឆ្នាំ2017ពីចូលរៀនមេរៀនរបស់យើងទៀតគឺមេរៀនសិលធម៌អញ្ចឹងមុននឹងនេះយើងសូត្ររៀនបើកទំព័រទី1សូត្រសាធ្យាយមេរៀនចាស់របស់យើងអំពើសាមងមាន4យ៉ាងគឺ1មានដតៃ3ខោក្នុងកាមទាំងឡាយ4អបាយមុខមាន1យ៉ាងគឺ1បាយមកទៀតតោផឹកដៅស្រវាងមាន6យ៉ាងគឺ1បួននាំឲ្យខើចឈ្មោះ5ឲ្យ6ធ្វើឲ្យបញ្ញាថយចោលតោលេងល្បែងស៊ីសងមាន6យ៉ាងគឺ1តែងបានពីពីបើចាញ់គេតែងសោកស្ដាយទ្រព្យសម្បត្តិ3វិន័យទ្រព្យសម្បត្តិដែលឃើញជាក់ស្ដែងតន់ភ្នែក4តោសេពកប់មិត្តអាក្រក់មាន6យ៉ាងគឺ1ចេញគេប្រវែងត្រប់អ្នកដតៃ6តែងជប់ជន់អ្នកដណ្ដាំត្រប់អ្នកដតៃញាមបតសត្វយកវេតអរហតសម្មាសម្ពុទ្ធសត្វណាមិនកងចាស់ហើយសូមសម្ដែងសេចក្តីរាប់អានពុទ្ធសាមណេរគ្រប់រូបនិងសូមជម្រាបពរដូចជាអស់គ្រប់គ្នាហើយយប់នេះយប់បញ្ចប់កម្មវិធីការរៀនរបស់យើងសាមណេរដែលមកចូលរួមក្នុងការរៀនសូត្រសិលធម៌គុណធម៌អប់រំ10ថ្ងៃហ្នឹងមានអស់23រូបក្នុងនោះមានសាមណេរចាស់ចាស់បានន័យថាសាមណេរបួសយូរហើយហ្នឹង9រូបផងដែរនឹងសាមណេរដែលមិនមានឈ្មោះនៅក្នុងបញ្ជីទៀតអញ្ចឹងរួមសាមណេរបួសថ្មីហើយនឹងសាមណេរចាស់នឹង23ហើយដូនជីទាំងអស់មាន19ណាសិលវតីនឹងដូនជីនឹង19ណាថ្មីថ្មីហើយនឹងប្រមាណ5នាក់ទៀតដូនជីសិត15នាក់ទៀតអញ្ចឹងបានបង្ហាត់បង្រៀនមក7ថ្ងៃចូល8ថ្ងៃហើយបានមេរៀនខ្លះហើយមើលណាងួយដេកខ្លះបើថាងួយដេកទៅដេកមុនណាចាំព្រឹកស្អែកមកសូត្រទៀត
ហេតិចថាងួយដេរួយខ្លួនអត់ងួយរួយខ្លួនទេណាអើមកមេធំសូត្រមុនគេមកណាបេសសម្បត្តិណាមុនសូត្រមួយស្អីគេមួយអើឥឡូវកាន់មីក្រូសូត្រតាញ៉ាំមេតការថយក្រោយបន្តិចមេតការក្រុមណាជាមេតការតាមរេក្រុមអង្គចរន្តពោចរន្តពោមានញោមទាំងអស់បាទតាមតៃហើយក្រាន់តិចនឹងនឹងហាសូតអំពើសាម៉ងមាន4យ៉ាងអំពើសាម៉ងមាន4យ៉ាង1សំឡាប់កាន់2លួចត្រត់អ្នករដី3ប្រព្រឹត្តខុសក្នុងការទាំងឡាយ4បងអពាកោហកអបាយានោះមានត្រាំង1យ៉ាង1ថាតកោវន2អាយុប្រលប់ខកា3តាមើលហោសោ4ដែលបាន2តង5តែគុំមិនអាក្រក់ទាំង1ចិត្តរហូតទូផកទៅស្រវងមាន6យ៉ាងគឺ1វិណត្រង់2នោមមានចំនួន3នោមការោគទូនៃការលេងលបែងស៊ីសងមាន6គឺ1បើឈ្នះគេតែងបាន2ពៀ2បើចាញ់គេតែងសោកដែរត្រង់សម្បត្តិ3វិនិច្ឆ័យសម្បត្តិដែលឃើញចាក់ស្រែងតាមភ្នែក4កាលបើទៅសាលាវិនិច្ឆ័យគេមិនជឿស្ដាប់ពាក្យ5ពួកមិត្តតែងបោះបង់ចោល6ជាមនុស្សដែលគេមិនដឹងឲ្យកូនស្រីតោះតែគប់តើនៃការសាតគប់មិត្តអាក្រក់តែងជប់ចិនដើរចូលចិត្តលេងល្បែងញ័រពេលតែងជប់ចិនដើរចូលចិត្តសប្បាយនឹងស្រីញី3តែជប់ចិនចូលចិត្តផឹកទឹកត្រវាំង4តែជប់ចិនអើយបោកប្រាស់អ្នកដល់តៃ5តែជប់ចិនបោកបាញ់ឆោតអ្នកដល់តៃ6តែជប់ចិនអើយឆោតដានដានត្រកអ្នកដល់តៃមនុស្សជាសំឡាញ់ក្នុងការវិនិច្ឆ័យត្រប4យ៉ាងគឺ1មិននាំមិននាំផើទឹកស្រវឹង2មិននាំដល់លេងខោការ3មិននាំដល់មើលហោស្រោ4មិននាំនៃល្បែងតួនាទីកូនមាន5យ៉ាងគឺ1នឹងចិញ្ចឹមមាតា3ដាវិញ2នឹងជួយធ្វើការងាររបស់មាតា3ដា3នឹងរក្សាវងត្រកូល4ធ្វើខ្លួនឲ្យសមជាអ្នកតទួលត្រកមរតក5ឧទទៀកគេណាទៀនដល់មាតាបិតាដែលធ្វើកាយកិរិយាទៅហើយអេកុសលកម្មបានដល់1វិចាការសំឡាប់តាន2វិចាការលោកត្រាំអ្នកដតី3វិចាការប្រព្រឹត្តខុសក្នុងការមិនលួចប្រពន្ធគេកូនក្រមុំគេគូដណ្ដឹងគេមិនបាត់ចិត្តប្តីនឹងមិនសេបរឿងមិនសេបឬរើផឹកគ្រឿងស្រវឹង1វិចាការការនិយាយឬធ្វើកាយវិការកុហក5វិចាការ5វិចាការពោធិ៍ពៀនយុ5វិចាការ
5វាចាកាពោពញ្ញពញ្ញញងញងបំបាយអ្នកដតី6វាចាកាជាប្រតិញ្ញដតីតែញ្ញដតនៅអ្នកដតី7វាចាកាពោពរយរិអត់ប្រយោជន៍8វាចាកាវាចាកុំចាត់រំពឹងត្រប់អ្នកដតចាត់រំពឹងចង់បាននៅត្រប់អ្នកដតីហើយ9វាចាកាការកុំកុំគួនជាបានអ្នកកុំគួនគេកុំនប់ឲ្យកុំគួនជាបានអ្នកដតី10មានការយកឃើញការយកទៅតាមសភាពពិតទៅព្រោះជាបតនសីលវតីហើយសីលវតីស៊ីនួនមួនស៊ីនួនអាយុ15ឆ្នាំមកខាងប៉ៃប៉ែតណាអូជ្រៅប៉ៃប៉ែតណាសូមអរការពីព្រះអង្គគ្រូនិងលោកម្ចាស់គ្រប់ព្រះអង្គនិងសិលាវតីគ្រប់គ្រូដើម្បីសតនៅមេរៀនបញ្ញាការិយាវធដំមួយទៀនកាឲ្យទៀនគឺបច្ច័យ4វធងដំអារម្មណ៍6ដោយការបញ្ចិន2សិលការិយាសត5សត8សតដំជាដើម3កា3ភាវនាកាចម្រើនធម៌សមាបានវិបស្សនាកម្មដ្ឋាន4អបច្ចយានាងការគោរពកក្រែងការគោរពកក្រែងឬក្រោកឡើងទទួលសំពាំងទទួលអីវ៉ាន់ឲ្យកន្លែងឲ្យកន្លែងឲ្យកន្លែងឲ្យផ្លូវដើរចំពោះអ្នកចាស់ជាងអ្នកចាស់ជាងមានមាតាបិតាជាដើម5មានមាតាបិតាគ្រូបាជាជាដើម5វិបយវចាងការខ្នះខ្នែងខ្វល់ខ្វាយធ្វើការក្នុងកិច្ចការបន្តស6 6បដិទានការចំណាយបន់ដែលខ្លួនបានធ្វើហើយដល់អ្នកដតី7អនុមោទនាត្រៃអរនៅបន់របស់អ្នកដតី8ធម្មសវនាងការស្ដាប់ធម៌របស់សប្បុរសដល់ក្រុម9ធម្មទេសនាការសំដែងការសំដែងធម៌ឬបង្រៀនធម៌របស់សប្បុរស10ទៅចុកម្មាំងការកាន់យងនៃការយកត្រូវតាមសភាពិនសមាសកម្មអង្គើសូមអង្ការសំណេរអង្គើអង្គនឹងសមតីនឹងយើងវិញអាការៈក្នុងភាសាបាលីមានបាលីចាករណាភាសាបាលីចឹង
អំពើសាមមាន4យ៉ាងគឺ1សំរាប់សត្វ2លុយទ្រពនេះដតី3ប្រព្រឹត្តក្នុងកម្មទាំងឡាយ4បូនអពាកោអំពើសាមមាន4យ៉ាងគឺ1សំរាប់សត្វពេលលួចទ្រពអ្នកដតី3ប្រព្រឹត្តខុសក្នុងកម្មទាំងឡាយ4បូនោពាកកុហកអបាយមុខមាន6យ៉ាងគឺ1ផឹកទឹកត្រវឹង2ដើរយកប្រលប់ខកកាល3ដើរមើលមហោស្រព4លេងល្បែងស៊ីសង5សែបគប់មិត្តអាក្រក់6ជើច្រអូសសូមអ្នកមាសកាលោកគ្រូនឹងធ្វើនៅសេចក្តីគោរពចំពោះសាមណេរគ្រប់អង្គសូមចាប់រាំពោញាតញោមនិងសិលាបតីទាំងអស់គ្នាលោកគ្រូនេះគេប្រែជាមួយខុសទេប្រសងគេប្រែប្រាលោកគ្រូទេតាសូមចាប់ចាំទុកណាកុំប្រើពាក្យលោកគ្រូអបាយមុខមាន6យ៉ាងគឺ1ផឹកទឹកស្រវាំង2ដើរយកប្រលប់ខុសកាល3ដើរមើលមហោស្រពបួនលេលបៃស៊ីសង5សាប់គប់មាត់អាក្រក់6ខ្យល់ច្រអូបសូមមកសកាលលោកគ្រូសូមមកសកាលលោកសូមមកសកាលសំណេរគ្រប់អង្គធ្វើនឹងធ្វើស្ដីសេចក្តីគោរពចំពោះសិលាវតីនិងដូនជីទាំងអស់ខ្ញុំសូមការអនុញ្ញាតសូត្រនៅមេរៀនទៅរហូតតទៅអំពើសៅមងមាន4យ៉ាងគឺ1សំរាប់សត្វ2លួចទ្រព្យអ្នកដតី3ប្រព្រឹត្តខុសក្នុងកម្មទាំងឡាយ4ពោលនៅពាក្យកុហកអបាយមុខមាន6យ៉ាងគឺ1ផឹកទឹកស្រវឹង2ដៃយកប្រលប់ខកា3ដើរមើលមហាស្រោប4លេខបាញ់ស៊ីសង5សេកុមិតអាក្រក់6ខ្ជិលច្រអូសណាបានពេលដែរទៅទៀតសិលាវតីអីមិញសូមនមស្ការព្រះអង្គគ្រូឮហើយសូមនមស្ការលោកម្ចាស់គ្រប់អង្គសូមនមស្ការលោកម្ចាស់គ្រប់អង្គសូមរកសូមគោរពសូមគោរពដូនជីនិងសិលាបតីគ្រប់គ្នាខ្ញុំសូមអនុញ្ញាតសូមព្រះធម៌អំពើសោមងមាន4យ៉ាងគឺ1សំឡាប់សាទ2លួចទ្រាំអ្នកដតី3ប្រព្រឹត្តកុហកក្នុងកម្មទាំងឡាយ4បូនោពាកកុហកអបាយមុខមាន6យ៉ាងគឺ1ផឹកទឹកត្រវឹង2ដៃយកប្រលប់ខកា3ដើមមើលមោហត្រ4សែបគុំមិតអស់4លេខលបៃស៊ីសង5សែបគុំមិតអាក្រក់6ខ្ជិលច្រអូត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 ោផឹកទឹកត្រវឹងមាន6យ៉ាងគឺ1វិនាទ្រព2នាំឲ្យមានចំលោះ3នាំឲ្យការោគ4នាំឲ្យកុឈ្មោះ5បង្ហាញគេខ្មាស់6ធ្វើឲ្យបញ្ញាថយចុះស្នាស្រីរស់ស្នាស្រីរស់មកឡើងឡើងឡើងមកឡើងអរគុណ
អក្ការៈក្នុងភាសាបាលីមាន41តួអាអាអ៊ីអ៊ីអ៊ូអ៊ូអេអោកខកេកងៈចៈឆៈចេជញៈដៈថាដៈដៈថាទេតនៈតៈថាទេតនៈបៈផៈបេភមៈយរៈលវៈសហលអង្គសោណមសការណមសការព្រះអង្គម្ចាស់គ្រូណមសការបងចាស់ផនទេនិងនមសការសាមណេរគ្រប់ព្រះអង្គនិងចម្រើនពរញាតិញោមសាវឡាវតីនិងដូនជីគ្រប់រូបចឹងដល់ដល់ចប់ហើយលោកនេះឯងគេតោដល់អត្តមង្គលរបស់ទេហាងតោះយកមកដាក់ទាំងអស់ទាំង3នេះហ្នឹងហើយហេតេបេសោភគវេអរហង្សម្មាសម្ពុទ្ធោវេជាចរណសម្បន្នោសកតោលោកវេទុអនន្តរោបរិសតិមសារថេសត្ថាវេតេមនុស្សានាងពុទ្ធោភគវេតេណតសុបដិបន្នោភគវតោសាវកសង្ឃោឧបដិបន្នោភគវតោសាវកសង្ឃោញាយបដិបន្នោភគវតោសាវកសង្ឃោសាមីចេបដិបន្នោភគវតោសាវកសង្ឃោយតិទាំងចត្តារបរិសយុគានិអន្តបរិសពកលិយឯសភគវតោសាវកសង្ឃោអាហុណៃយោបាហុណៃយោតាកេណៃយោអញ្ចលិករណៃយោអនន្តរង្គញ្ញង កេតង លោកាសាតេ នន្ថេមេសរណំ អញ្ញង សង្ឃោ មេសរណំ វរំ អេតេន នសញ្ចវាចេណហន្តមេចយមង្គលំ អន្តមង្គេណវន្តេហំសង្ឃញ្ចតុវិធោតមំសង្ឃេយោកលិតោទោសោសង្ឃោកាមតោតាំងមមំសូមអនុមោទនាកសលកម្មដំមយកាយកម្មអំពើដែលធ្វើដោយកាយពីវិច័យកម្មអំពើដែលធ្វើដោយវាចាបីមនោកម្មអំពើដែលធ្វើដោយចិនកាយវិច័យកម្មមានវិជ័យកម្មមាន3យ៉ាងគឺ1អមេវិជ័យកម្មមាន4យ៉ាងគឺ1មុសាវាទាំងកិរិយាបុណពេកហង2បេសនាវេចាកិរិយាបុណពេញញង3ផារុសវេចាកិរិយាបុណពេញជាប្រតិអ្នកដតី4សង្ខបលបានកិរិយាបុណពេររិអត្តប្រយោជន៍មេនកម្មមាន3យ៉ាងគឺមេនកម្មមាន3យ៉ាងគឺ1អភិជាចិត្តករំពេចង់បានត្រប់អ្នកដតី2ព្យាបាទចិត្តកុំគូនអ្នកដតី3មេឆាតទេកំណត់យកខោបានតេបតាមានអង្គ5គឺបាណោសត្វមានបាណោសត្វមានជីវិនបាណោសញ្ជីតាសេចក្តីដឹងថាសត្វមានជីវិនវេទេកចតាំងចិត្តគិតនឹងសំឡាំឧបកម្មព្យាយាមនឹងសំឡាំតេនមេរណង្គសត្វស្លាប់បិទសេចក្តីព្យាយាមនោះមកសមការម្ចាស់គ្រូមេរេគឺម្ចាស់
អកសលកម្មបាត់មាន10យ៉ាងចែកជា3ពួកចាចឹងចាទី1អំពើធ្វើដោយកាយ2អំពើធ្វើដោយវាចា3អំពើធ្វើដោយចិត្តកាយកម្ម3មានអសលកម្មបត់មាន3អសលកម្មបត់មាន3ពួក1កាយកម្ម3វិច័យកម្ម4មនោកម្ម3កាយកម្ម1កាយកម្មអំពើធ្វើដោយកាយ2កាយកម្មអំពើធ្វើដោយវាចា3កាយកម្មធ្វើដោយចិត្តណាស់ផ្លេចអត់ចាំបងទៅលើសាលាបញ្ញាចាំបងរួចទេតាអង្គរបស់កម្មបាត់អូទៅណាខំរៀនខាងនោះផ្លេចផ្ទៃផ្លេចអស់ហើយលំចាំខំឲ្យកាន់ហើយឲ្យនៅក្រៅទៅកាយកម្ម3មានទី1កិមិនមួយគេផ្លេចហើយកិរិយាពលនៅពាក្យកុហកអត់ទៅឋិតមានច្បាស់ទេតាមុនបងទីមកផ្លេចមុនដំបូងទី1កិរិយាទី1កិរិយាពលនៅធ្វើអសរសัตว์មានជីវិតឲ្យធ្លាក់ចុះកន្លងគឺសម្រាប់សត្វ២កាយកិរិយាអញ្ចឹងអតនីតានិកិរិយាពលកាន់យកនៅវត្ថុដែលគេមិនបានឲ្យដោយកាយឬដោយវាចា៣កាមេសុមិឆាចារកិរិយាប្រព្រឹត្តខុសក្នុងកាមទាំងឡាយវិច័យកម្មមាន4យ៉ាង1មុសាវាទៈវេរមណអចាំកិរិយាកិរិយាពលនៅពាក្យកុហក2បិសុវិចាបិសុណាកិរិយាពលនៅកិរិយាកិរិយាពលនៅពាក្យញញង3ផផសុវេផផរុសវិចាកិរិយាពលពាក្យរយរៀតបញ្ញោចឹងចាពលពាក្យអជាប្រតិចអ្នកដតីទី4កិរិយាពលពាក្យរយរៀតបញ្ញោចឹងទិញខាងនំទេខាងនំវិញមនោកម្ម3មានទី1ចិត្តសម្លឹងរំពៃអោះណាស់ណាត់ចិត្តបលៃមិនទេ
ចិត្តសម្លឹងរំពេចអភិជាចិត្តសម្លឹងរំពេចទ្រព្យសម្បត្តិអ្នកដតីទី2គំនុំគុំគួនចាអ្នកដតីទី3អឺគំនិតគិតយល់ខុសណាស់លេងគំនិតយល់ខុសលំចាស់ប៉ុណ្ណឹងចា៎ហ្នឹងហើយប៉ុណ្ណឹងប៉ុណ្ណឹងណាណាទៅទៅលាក់លោមលាក់ដល់សុវត្ថិភាពកម្មវត្ត11អំពើធ្វើដោយកាយ2អំពើធ្វើដោយវាចា3អំពើធ្វើដោយចិត្តកាយកម្មមាន3យ៉ាងគឺ1បាណាតិបាតង្គកិរិយាធ្វើសត្វមានជីវិតឲ្យធ្លាក់ចុះគឺសំឡាប់សត្វ2អតនេតិនង្គកិរិយាធ្វើកិរិយាកាន់យកនៅវត្ថុដែលគេមិនបានឲ្យដោយកាយឬដោយវាចា3កាមេសុមិច្ឆាចារង្គកិរិយាប្រព្រឹត្តខុសក្នុងកាមទាំងឡាយ4អោះកាយកម្មមាន3យ៉ាងគឺ1បាណាតិបាតង្គកិរិយាធ្វើសត្វមានជីវិតឲ្យធ្លាក់ចុះកន្លងគឺសំឡាប់សត្វ2អតនេតិនង្គកិរិយាកាន់យកនៅវត្ថុដែលគេមិនបានឲ្យដោយកាយឬដោយវាចា3កាមេសុមច្ឆាចារង្គកិរិយាប្រព្រឹត្តខុសក្នុងកាមទាំងឡាយ